បងប្អូនតើឥឡូវយើងនាំបងប្អូនទៅមើលម៉ូតសក់ឡុងសុងបុរាណទៀតណាបងប្អូនណាដោយសារម៉ូតសក់ឡុងសុងគឺខ្ញុំខានធ្វើវីដេអូទាំងយូរដែរហើយបងប្អូនឥឡូវគឺថាត្រឡប់មកធ្វើវិញហើយណាបងប្អូនណាហ្នឹងហើយដោយសាររវល់ពេកបងប្អូនយើងរវល់អត់ស្រោមពេកចឹងទៅក៏យើងអត់បានធ្វើជាវីដេអូម៉ូតសក់ឡុងសុងឲ្យបងប្អូនទស្សនាចឹងទៅបងប្អូនហ្នឹងហើយឥឡូវគឺយើងចាប់ផ្ដើមធ្វើសកម្មភាពយើងកាត់ហើយបងប្អូនមុននឹងយើងកាត់យើងវិចអើយភ្លីសងខាងមកបងប្អូនដើម្បីឲ្យយើងងាយស្រួលក្នុងការយើងកាត់ចឹងទៅបងប្អូនបន្ទាប់ពីយើងវិចភ្លីហើយចឹងទៅយើងប្រើតំណប់លេខ1បងប្អូន សម្រាប់ខ្ញុំគឺខ្ញុំប្រើម៉ូទ័រ Mark Wall បងប្អូនដោយសារម៉ូទ័រ Mark Wall នេះវាកម្លាំងធ្ងន់បងប្អូនហើយក៏វាមុតល្អអីចឹងទៅគឺខ្ញុំស្រួលប្រើណាមួយវាមានជ្រុងជ្រុងចឹងយើងសនុកកាន់អីចឹងណាបងប្អូនយើងកាន់ទៅពេញដៃឃើញថាអត់ល្អិលទេបងប្អូនចឹងទេមេមេដែលមានបំណងចង់ប្រើកត្រៃម៉ូតនេះអាចតាក់ទងមកបានបងប្អូនខ្ញុំមិនលក់អីបងប្អូនគឺខ្ញុំមានមួយអញ្ចឹងទៅខ្ញុំអាចអើយតាក់ទងឲ្យទៅទិញកន្លែងគាត់អញ្ចឹងទៅបងប្អូនដោយសារតម្លៃធូរថ្លៃអញ្ចឹងណាបងប្អូនសម្រាប់ខ្ញុំគឺខ្ញុំប្រើតាម motor Mark Wall ហើយនិង X7 ហើយនិង motor ជ្រឹប3មុខនេះឯងបងប្អូនហ្នឹងហើយដោយសារអើយវាងាយស្រួលបងប្អូន motor អើយ Mark 1ហ្នឹងណាបងប្អូនហើយនិង X7 គឺថាមុតល្អបងប្អូនអើយតើបងប្អូនតើឥឡូវយើងបងវ៉ែបងបងប្អូនមកមើលពីសកម្មភាពយើងកាត់សក់វិញម្ដងបងប្អូនឥឡូវគឺដល់ពេលជ្រឹបហើយបងប្អូនណាយើងជ្រឹបថ្នមថ្នមបងប្អូនដោយសារ motor ជ្រឹបនេះវាអាចនឹងមុតដៃអញ្ចឹងណាបងប្អូនអញ្ចឹងទេក៏យើងប្រើថ្នមដៃបន្តិចបងប្អូនកុំឲ្យប្រើធ្ងន់ដៃពេកបើយើងធ្ងន់ដៃទេវាអាចនឹងមុតអញ្ចឹងណាបងប្អូនហ្នឹងហើយឥឡូវបន្ទាប់ពីយើងជ្រឹបហើយគឺយើងចាប់ផ្ដើមធ្វើសកម្មភាពយើងកោវិញម្ដងបងប្អូនកោហ្នឹងគឺមុននឹងកោគឺយើងបាញ់ទឹកឲ្យគាត់តិចណាបងប្អូនណាដើម្បីឲ្យងាយស្រួលក្នុងការយើងកោបងប្អូនបើថាយើងអត់បាញ់ទឹកទេវាអាចនឹងអើយស្បែកគាត់ក្រៀមក្រៀមមកពីចំការមកពីស្រែអញ្ចឹងទៅអាចនឹងមុតគាត់អីចឹងទៅបងប្អូនអញ្ចឹងទេយើងមុននឹងយើងកោយើងត្រូវបាញ់ទឹកគាត់សិនអញ្ចឹងណាបងប្អូនតែបញ្ជាក់ផងដែរបងប្អូនកុំឲ្យបាញ់ទឹកដាក់មុខគាត់បងប្អូនណាបាញ់ទឹកដាក់ជើងសក់បងប្អូនណាហ្នឹងហើយតើឥឡូវយើងកោបានមួយជាងហើយគឺយើងចាប់ផ្ដើមកោបានមួយជាងទៀតហើយបងប្អូនឃើញថាជើងសក់ឃើញថាចេញភ្លឹងតែម្ដងបងប្អូនអញ្ចឹងទេបងប្អូនម៉ូតសក់ឡុងសុងឲ្យតែជាថាម៉ូតសក់ឡុងសុងគឺថាជើងសក់មកគឺថាចេញភ្លឹងភ្លឹងចឹងតែម្ដងបងប្អូនម៉ូតសក់គឺវាមាន3ប្រភេទចឹងបងប្អូនម៉ូតសក់លើកជើងទាបជើងកណ្ដាលជើងខ្ពស់អីចឹងទៅបងប្អូនតែសម្រាប់ខ្ញុំកាត់សក់ឲ្យក្មួយប្រុសគឺគេហៅថាម៉ូតសក់ឡុងសុងជើងកណ្ដាលអញ្ចឹងណាបងប្អូនហ្នឹងហើយសម្រាប់យុវវ័យបងប្អូនតែសម្រាប់មនុស្សចាស់យើងកាត់ផ្សេងទៀតយើងយើងលើកសម្រាប់ អើយជើងសក់ទៀបទៀបចឹងណាបងប្អូនសម្រាប់មនុស្សចាស់បងប្អូនតែសម្រាប់យុវវ័យសម្រាប់វ័យកណ្ដាលគឺយើងកាត់សក់បែបកណ្ដាលកណ្ដាលចេះឃើញថាសង្ហាបងប្អូនដោយសារម៉ូតសក់មួយនេះវាសភាពអញ្ចឹងណាបងប្អូនហើយចឹងទេគឺតំបន់ខ្ញុំគឺគេចូលចិត្តកាត់ណាបងប្អូនម៉ូតសក់លងសុងកណ្ដាលអញ្ចឹងណាបងប្អូនបងប្អូនអធិស្ឋានបងប្អូនដោយសារយើងបញ្ចូលសលេងនៅក្នុងតូបទៅវារៀងខ្លងបន្តិចអញ្ចឹងណាបងប្អូនអញ្ចឹងទេអធិស្ឋានផងបងប្អូនដោយសារគោយន្តវាបើកដូចហោះអញ្ចឹងបងប្អូនអើយអញ្ចឹងទេអធិស្ឋានផងបងប្អូនតើបងប្អូនតើឥឡូវសមិទ្ធផលដែលយើងកាត់បានឃើញថារៀបរយហើយបងប្អូនឃើញថាសង្ហាមែនទែនតែម្ដងបងប្អូនហ្នឹងហើយនេះក្មួយប្រុសខ្ញុំបងប្អូនណាអើយ10ឆ្នាំគឺគាត់កាត់ម្ដងបងប្អូនអើច្រឡំបងប្អូនអើយ5ឆ្នាំកាត់ម្ដងបងប្អូន10ឆ្នាំកាត់2ដងបងប្អូនកាត់ហើយឃើញថាសង្ហាមែនទែនតែគាត់រៀងអៀនតិចបងប្អូនតើយើងចាប់មុខគាត់ឲ្យមើលកាមេរ៉ាបានគាត់មើលបងប្អូនវីដេអូមានតែប៉ុណ្ណេះបងប្អូន។